ai dương rên dương ai chân vì ắt cái lọc ai ngoạp ai ấy nè ắt ai tê tôi chịu bay bay đi chơi hơi có nơi tận nhau lo đây à đó là về riêng nhom tục ấy riêng sụt như tới nhom rên rên giờ lịch sai chân tới bàn vì ở đây sai bàn nhom thằng như hay kì bây giờ hay phong nâng bờ sân chỉ dương do từ liêng tật liêng ấy tới vì khâu tới bọn thế nhom mặt đây bị thi sai nhom nhớ nhà đây liêng tật phong bọn chắc à chả ô mới nhom xong mới à rít nâng chả để được cầm cò ôi bông bông ơi nhóm tâm khơi lực tì mùi ấy chà này cứ chì bông cần đô bông bông nè tại lô miền kê chẳng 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 đá chẳng mà chạy bùi bị bông ấy chẳng nằm bây tiện tôn tàm lấy bông lấy tu sạp bông lấy màn đấy bông miền này tham phải có dơ ai với xì bàn này bàn bâu có chẳng anh đè bầu công thai tự đâm đầy khui vậy nó chà liên lực bầu tích mơ bị chùm ngay đôi đàm bầu ná bà bê mà mơ chết bạn đang tham vì chỉ smile của ai จ้าจะเรียบสู่พวกแม่บ้องๆแต่อ๋อจิตติกรุบกรอบอ่านจ้าบ้องๆเอ้ยจะเล่นมามือดำๆบ่ปูมะเนี่ยจ้าได้กอดมีเตะกอดจ้าบ่หายจิตเตะใดจ้ามือเต้มันจิทมประมาณเด้บ้องๆปន្តែយាយឲ្យយើងឃើញจ้าคือกอดเจ๊ดำๆบ้องๆเอ้ยจ้าบ่มีกอดนี่คือถ้าตีบๆนั่นไงเห็นยายปีพลายเว้งจ้านี่ chọn bạn mẹ bạn thiêng này bằng ôn này ôi thông thông mềm tên chà hoa mà chiết và hai chữ quạt và cài chè chà quạt chẹp xăm chè ấy chấn là bằng ôn á dương cái lệnh mà mở đào miền hay ní cứ chiết đầm nằm môi để nhóm chọn bằng hàng này bằng ôn đã ọt nì chà chọn nằm đốt nơi đầm nằm hộp lại tàng ọ đại bằng miền chà đại miền chà nằm lơ đầy dương anh chấn na bông ổn chà cứ dương nằm đầy cuộn che lo bông ổn nè dương cái lệ mà thấy nhé nè bông ổn nè hay nè cứ chỉ rục cái chip đầy dương bật na cục ni thà chăng ao vi miên lên nông tè dương chấn á na ôi bông ổn ơi cứ với sánh na chà hay nè một tè cuộn chà tụ bầy chỉ cuộn thu thiê cả nào ơi bên tai vậy để quạt cha ai thưa bán cứ quạt thưa này đào miên mong ôn này đào miên hay cái púa đang nghe cha ăn púa hay cha này cái púa đang ai cha giờ đi phai chẳng bạ mệt bạ thiêng cha này hay miên nằm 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 đào cồi cha này cồi tiệt cha cồi hai tha cồi sợi đang nghe ไอ้ kiên ละบองគាត់ក៏ដាក់ដំណាំលហុងដំទីបចាសបោមែនតែនហើយគួយសើចនេះដាក់ដំណាំចិត្តចិត្តគ្នាត្មងចាចាឥឡូវបងប្អូនខ្ញុំបង្ហាញដំណាំដើមឈើរបស់គាត់ចាបងប្អូនកលេចទៅមើលក្នុងផ្ទះគាត់ថាតើមានអ្វីជាពិសេសចាបន្តទៀតហើយសូមបងប្អូនទៅទស្សនាជាមួយយើងខ្ញុំអ្វីដែលពិសេសនោះគឺគាត់ จ้ามีนบังกาดในจํานวนดังจิตจรานได้ខ្ញុំនឹងជម្រាបឲ្យបងប្អូនបានជ្រាបណាឥឡូវតកតងនឹងចំណេះដឹងរបស់គាត់ក៏ដូចជាចំណេះជំនាញរបស់គាត់យ៉ាងណាចាក៏សូមទៅទស្សនាជាមួយខ្ញុំដូចតទៅអរគុណមីប្រហែលប្រហែលត្រង់ចាបុកម៉ែបងប្អូនឥឡូវថ្ងៃនេះខ្ញុំមកដល់ផ្ទះបងស្រីចានឹងគ្រួសារគាត់ ไอ้จำเนียจำเนียงกวดมีนโดยเดียวบานปรามจังอะไรยำสมสู่เตอบองใส่ติดจ่าบองจะมีสู่บองจ่าจะมีสู่บองจ่าให้สกสบายจีเต้บองจ่าสกสบายจังสกสบายจีเต้นะบองเนาะจ่าจ่าให้เคยบองกับปงแต่เยอะได้ชกเล็กขกเล็กขกเล็กขกนั่งไหนชกใส่เกตเตอบองยำกุยชกบองกระโดดกระโดดเบี้ยบองน้องได้ใส่ชกเยอะมอบเรียบเนื้อ ให้ดับไปยังโยวีมาจังยังเรือเรือวีจังวีอัดเข้าเจ็บบ้างไงปองเลยอัดไอ้หัวอัดไอ้เนาะจ้าอัดไอ้เต้ไอ้เจ้าไปยังกลมโยวีเจนมายังได้วิญญาณนักน้องใส่จังบานเลยวีอันนี้ใส่วีสำหรับยังได้นักน้องตรงไอ้วีปองแล้วแต่ยังเต้าเป็นนัดไงวีใบไงยังโยมาเรียนลองเต้ลำไยโยปองนี่อยู่ตรงเนี้ยต่อเต้จ้าบ่เต้าเต้าการเรียบได้ใส่ไม่ได้ใส่สะอาดอ๋อวีอัดไอ้เต้ ได้ใส่ได้ไปปองเวียนเลยไอ้เลยไอ้ยังเต้าอัดรอจังเวงเตียนเนาะเจ้าคลายโคตรปองอ๋อไอ้ยำจังจะมีสู่บองติดโดยทาปองบอกเวียจังแผลมาตั้งกับยำตั้งกับยำจังบองจ้านี่นี่บองไอ้เวียนงอเต้บองไปเรื่องจังเวียนไอ้ยันงอบองไอ้ยังโยแต่เธออย่างไม่เว้นดำใบซ้ำมาเวียนจีวัตรจีวานังเกย์ไปยำโยเรียมหลังเลยนะ
អូយើទៅដាក់នៅក្នុងឡាំងវិញណាចានេះឥឡូវយើងដូចដូចខ្ញុំរៀបអញ្ចឹងដូចថាយើងអានេះខ្ញុំក្រាធ្វើគំរូឲ្យមើលណាដូចសាច់ខ្ញុំថាដាក់នេះសាច់នេះសាច់ស្អាតក៏យើងរៀបចេះទៅវាល្អួនល្អួនចេះទៅក៏មកមុំថាមកនេះចេះទៅគេរៀបមកផ្នែកទៅយើងឡាំងនេះយើងអាចរៀបបានតែ3ខាំទេព្រោះឡាំងវាតូចអូឡោះហើយយើងត្រូវថ្លឹងពងនេះខ្ញុំទុកឲ្យស្ងួតសិនព្រោះខ្ញុំរែកដីខ្សាច់ឲ្យស្អាតរួចបានខ្ញុំថ្លឹងចាបង3ខាំទៅយើងចាក់រៀបទៅរៀបវាឲ្យស្អាតទៀតតោចារៀបទៅយើងក៏ដាក់ដីខ្សាច់មកជឿនពីលើទៀតតោរៀងស្នៅមិនចេះទៅយើងក៏ច្រកក្រងទុកតោប៉ុណ្ណោះហើយចាហើយជឿរយៈពេលប្រហែលថ្ងៃយើងអាចដឹងថាវាភ្ញាស់មកវិញណែយើងច្រកករងទុកទៅពីថ្ងៃយើងមើលករងម្ដងទៅខ្លាចវាស្ងួតទៅយើងការត្រូវបាញ់ទឹកបាញ់អីថែមអញ្ចឹងទៅឲ្យមានជាតិសំណើមពីថ្ងៃយើងមើលម្ដងទៅកំណត់វាថា8 9ថ្ងៃវាមានញើសមករយរយហើយត្រឹម4 10ថ្ងៃវាញើសស្រស់ហើយអូយផ្លែចឹងណាបងតំលឺសូមបងឯងមានប្រសាសន៍ឲ្យក៏ទៅបានជួបលើកទី1ដែរចាចាឯងចង់សួរបន្តិចបងឯងមានចំណេះជំនាញនឹងពីណាមកខ្ញុំពីមុនខ្ញុំមិននឹកមិនមានអ្នកជំនាញជំនាញមកពីណាទេក៏នឹងថារោអីធ្វើអីក៏មើលតែជ្រូកមើលតែអីទៅក៏នៅឃើញថាចង់សាច់ចិញ្ចឹមកដោបមើលទៅក៏ខ្ញុំបើក YouTube មើលអីតាមនឹងទៅអូអញ្ចឹងបងចេះជំនាញអំពីចិញ្ចឹមកដោបហ្នឹងគឺមកពីការមើល YouTube ទេចាមើល YouTube ទៅហើយខ្ញុំខ្ញុំឆ្ងល់ខ្ញុំថាខ្ញុំបបួលប្តីខ្ញុំថាឯងចិញ្ចឹមកដោបហ่ะចាអញ្ចឹងក៏ចិញ្ចឹមទៅបើចិញ្ចឹមខ្ញុំក៏ទិញស្បៃទិញស្បៃគឺយកមកដេខ្លួនឯងប្តីខ្ញុំក៏ធ្វើត្រង់ទៅហើយខ្ញុំក៏ត្រមើពូជកដោបគេក៏ខ្ញុំទៅមើលបានគេផងមើលបានគេទៅមើលគំរូគេទៅគេធ្វើម៉េចអីម៉េចទៅយើងក៏មកបើក YouTube មើលផងទៅចាក៏ចាប់ធ្វើពីបីត្រង់ទូចណែដល់រៀនសាលបងចាសាលបងមក6ខាំចាដល់មើលទៅកើតមើលទៅក៏ប្រិចត្រង់បានច្រើនយ៉ាងទៅព្រោះវាអត់មានអស់អីផងចាអស់ទៅស្មៅនៅពេលវេលាដែលយើងរកស្មៅរយឲ្យវាហ្នឹងអញ្ចឹងកដោបស៊ីស្មៅចាស្មៅស្លឹកចេកអីហ្នឹងឯងស្អីក៏បានដែរហើយខុសពីអាហារទាំងអស់ហ្នឹងវាយកទទួលទានអាហារអីទៀតទៅអាហារមើលប៉ុណ្ណោះគឺយើងគេថាយើងអត់សូវរវល់ថ្ងៃណារវល់ខ្លាំងទៅក៏ដាក់អាហារមើលចោលមកថាពីថាតាមត្រង់ទៅហើយជំនួយវាគេចូលមកចាក់ជោអញ្ចឹងទៅចាពេលឃ្លៀងក៏រុំរងឹតនៅថាហ្នឹងទៅអូយល្អណាស់មានអីបាក់ទេដល់ទៅខ្ញុំចាំមុនគេខ្ញុំតែមកចាំមុនគេទៅអ្នកស្រុកអ្នកភូមិនេះគេឃើញគេឃើញល្អម្នាក់ម្នាក់ក៏មកមើលរាល់ថ្ងៃមកមើលរាល់ថ្ងៃគេថាខ្ញុំចេះតែចេះទៅរមមុខរបស់ឈួតឈួតលបលបនេះឃើញគេថាខ្ញុំចេះមកពីណាខ្ញុំថាខ្ញុំអង្គុយអង្គុយចេះរត់នៅឃើញធ្វើទៅចាដល់ទៅក៏ម្នាក់ម្នាក់ក៏មកកំងពងកន្លះគីឡូ3ខាំតាមលទ្ធភាពលុយយ៉ាងទៅណា2ខាំ3ខាំទៅខ្លះ1គីឡូកន្លះគីឡូទៅឥឡូវចាំពេញភូមិអញ្ចឹងចាអញ្ចឹងមានន័យថាបងគឺជាអ្នកផ្ដាមគំនិតចាដល់ទៅពេលយើងចេះគិតហើយអញ្ចឹងម្នាក់ម្នាក់គេមកទិញពងនេះពីបងចាចាទិញពីពងហ្នឹងបើយើងយកទៅលក់លើទីផ្សារបងគិតមួយខាំថ្លៃប្រមាណទៅបងការឥឡូវខ្ញុំលក់ទៅមួយខាំណែ50,000 ទេ1គីឡូ500,000ចាអូសាច់មកកឡូថ្ងៃបើមានកដោបស្រែអញ្ចេះចុះបែរជានៅ 25,000 អូមានកដោបស្រែមានកដោបចំទៀតចាតែកដោបស្រែអ្នកទិញយកទៅហូបថាអត់ឆ្ងាញ់ទេកដោបយើងចំចេះឆ្ងាញ់ព្រោះវាមានពងចាពេលដែលយើងត្រូវការលក់ចំនួន40ថ្ងៃទៅ45ថ្ងៃហ្នឹងវាកំពុងតែពងហើយអ្នកហូបក៏ចង់អាពេលហ្នឹងឯងពងវាឆ្ងាញ់អូដល់ទៅកដោបយើងរៀងថ្លៃជាងកដោបស្រែបន្តិចអញ្ចឹងចាប្រកដោបលក់ឲ្យគេមិនបានទេត្រូវហើយហើយបងអើយខ្ញុំចង់សួរពីការចិញ្ចឹមរបស់បងតិចរយៈពេលនៃការបងចិញ្ចឹមហ្នឹងប្រមាណខែយើងអាចបានផលវាយកទៅលក់នៅលើទីផ្សារបងបើមួយខែវាចាប់គូ35ថ្ងៃឬក៏40ថ្ងៃយើងលក់បានហើយនិយាយចំទៅ40ថ្ងៃក៏ពេញពងក៏យើងអាចចាប់លក់បានអញ្ចឹងចាលឿនណាស់អូយមានលុយជូតទេវិសេសវិសាលមែនតើបងណាខ្ញុំចង់ឲ្យបងប្អូនខ្មែរយើងដែលជាកសិករបងណាធ្លាប់ចិញ្ចឹមគោក្របីជ្រូកមាន់ទាចង់ឲ្យគាត់មានចំណេះវិជ្ជាចាឲ្យគាត់ផ្ដើមគំនិតណោះមកទិញនៅអ្វីដែលដូចបងធ្វើអញ្ចឹងយើងកើនទូធាហងណាបងណាហើយចង់សួរមួយទៀតដូចបងរកប្រាក់កម្រៃក្នុងការចិញ្ចឹមកដោបអាហ្នឹងបងមានចិញ្ចឹមចង្រិតទេញោមអត់ដែរចិញ្ចឹមចង្រិតផងប៉ុន្តែគេថាចិញ្ចឹមចង្រិតពិបាកអូប្រាក់ពិបាកជាងចា
ខ្ញុំថាមានតែកដូបទេមើលទៅស្រួលណាទឹកក៏មិនបាក់ដាក់អីផងអីផងឲ្យតែមានស្មៅក៏ដាក់ចោលវល់ងាយតែមានអីពិបាកផងត្រូវខ្យល់ត្រូវភ្លៀងក្តៅយ៉ាងណាក៏អត់មានបញ្ហាអីដែរវាជោគជ័យអញ្ចឹងរហូតទៅបានខ្ញុំចេះតែណែនាំបងប្អូនកូនក្មួយប្អូនបងមីងមីងឲ្យអញ្ចឹងទៅវាមិនខាតទេខ្ញុំថាចេះហើយអានេះបាននៅលើទីសាទៀតចាហើយមិនសូវហត់ទៀតអត់មានបាក់អីទេបើសិនជាមានដីដាំស្មៅព្រោះស្មៅអូស្រួលណាស់ខ្ញុំនេះចំជ្រូកនេះនោះសឹង100ក្បាលមឿនក៏មានទៀតក៏មានតែពតក់ទាំងតោងទាំងតោទេចំណាយទៅលើនេះអត់មានអស់អីទេស្រួលណាស់អានេះថ្ងៃខ្ញុំនេះបងប្អូនក្នុងភូមិខ្ញុំឲ្យចំគ្រប់គ្នាហើយអ្នកខ្លះគេថាអត់លុយទេសាក់2ខាំ3ខាំបាក់សាក់ទេដាក់ទៅខ្ញុំដាក់ទៅដឹងតែដោះហ្មងដឹងតែដោះហ្មងណាចាបងឯងសិក្សាខ្លួនឯងដឹងហ្នឹងព្រោះខ្ញុំតាំងពីខ្ញុំដាក់មកអត់ឃើញមានបញ្ហាអីផងចុះឥឡូវខ្ញុំចង់សួរបងដើមទុនដំបូងចំណាយដែលយើងត្រូវចាយទី1យើងទិញស្បៃស្បៃចាហើយទី2យើងធ្វើជាឈើចាចាមិនច្រើនបានបើខ្ញុំគិតទៅបើយើងចេះនៅស្រុកស្រែចំការមានព្រៃមានឈើមានអីយើងទៅកាប់ដើមណាដើមណាយកមកតាក់តែងតិចក៏បានដែរមែនទេបងបានមានអីទេមានកូនឈើខ្លួនឯងរត់ទៅមិនអស់លុយទៀតដែរហើយខ្ញុំអត់មានក៏ខ្ញុំទិញគេចាមានអីទេល្អមួយយ៉ាងដូចបងឲ្យយោបល់ឥឡូវខ្ញុំចង់ប្រាប់បងតិចអើបងក៏លក់ដូរដែរមិនចឹងហ៎ខ្ញុំចង់ឲ្យបងឯងរៀបរាប់ពីភូមិឃុំស្រុកបងឯងនៅណាចាខ្ញុំអ្នកណែខេត្តបន្ទាយមានជ័យស្រុកពិនិត្យព្រះភូមិពិនិត្យព្រះភូមិពីមស្រេះអ្នកពីមណែអ្នកពីមនេះឯងចាពីមស្រេះនេះបងមានឈ្មោះអីដែរចាខ្ញុំឈ្មោះអូនសំបូរអូនសំបូរបងប្អូនណាបើចង់ទិញចានៅកណ្ដូបដូចជាពងសាយឬកពងកណ្ដូបចង់យកទៅផ្ញើធ្វើពូជធ្វើអីអាចតាកតោមកបានហ្នឹងហើយព្រោះថាគាត់អាចជួយបងប្អូនទី1ជួយបណ្ដោះសេដ្ឋកិច្ចឲ្យបានល្អចាហើយទី2យើងចូលរួមជួយគ្នាអញ្ចឹងទៅជួយបង្កើតឲ្យមានទីផ្សារចាល្អទៅយើងក៏បង្កបង្កើននៅក្នុងស្រុកយើងវាបានធូរធារមិនអញ្ចឹងដែរបងចាចង់ជំរាបសួរបងបន្តិចពីការដែលយើងចិញ្ចឹមកដូបជាមួយនឹងការចិញ្ចឹមជ្រូកមាន់ទាចង់សួរថាសត្វទាំងអស់ហ្នឹងពួកពពួកសត្វទាំងអស់ហ្នឹងតើបងចិញ្ចឹមប្រភេទសត្វណាដូចជាគោដូចជាអីដែលយើងគិតថាល្អប្រសើរជាងបងបើនិយាយទៅចិញ្ចឹមជ្រូកត្រូវការដើមទុនច្រើនដូចខ្ញុំចិញ្ចឹមច្រើនអញ្ចឹងត្រូវការដើមទុនច្រើនអាហារផងកន្ទក់ផងវាអស់ច្រើនតែចំពោះកដូបអត់មានអស់អីទេយើងទិញពូជបានតែម្ដងដូចជាកន្លះគីឡូឬក៏1គីឡូយកទៅធ្វើពូជក៏ដល់ក្រោយយើងទៅយើងចង់បានពងខ្លួនយើងយើងចង់បំបែក5ទ្រង10ទ្រង20ទ្រង40ទាំងយើងព្រោះយើងមានពូជរួចទៅហើយចាចំណាយពូជតែដំបងតែម្ដងទេអញ្ចឹងមានន័យថាអត់នៅលើតែទ្រង់ដែលយើងធ្វើទ្រង់ធ្វើអីហ្នឹងឯងចាហើយបងមានគិតថាខ្លួនបងនឹងគ្រួសារផ្ដុំគ្នាគណិតគ្នាបង្កើតប្រមាណជាត្រង់ទៀតបើឥឡូវរាល់ថ្ងៃនឹងមានប្រមាណត្រង់អីរាល់ថ្ងៃនេះដូចជា4 10ត្រង់ហើយ4 10ត្រង់ប៉ុន្តែខ្ញុំវារវល់ខ្ញុំចង់ធ្វើថែមទៀតដល់ខ្ញុំតែ2អ្នកប្រែរវល់ទៅវារវល់ការងារវាច្រើនហើយការងារនោះស្អីខ្លះមើលការងារថ្ងៃនោះស្អីខ្លះខ្ញុំមានក៏មានជ្រូកខ្ញុំក៏មានហើយមានតែជ្រូកតិចអាណានោះចង់100ក្បាល2អ្នកតាយាយហើយបើថាខែប្តីទៅដឹកដីគេបើកឡានទៅដឹកដីខ្ញុំនៅតែឯងអូលហើយបងហើយឆ្លៀតឆ្លាតណាគេត្នេក៏គេទៅច្រូតស្មៅមកឲ្យកដូបស៊ីតែថ្ងៃណាគេឆ្លៀតទៅដឹកបាយស្រាដឹកអីមកឲ្យជ្រូកទៅម្ល៉េះហើយរកពេលធ្វើឲ្យកើតឲ្យកូនកូនគេទៅរៀនអស់មានណានៅជួយទេខ្ញុំសុំប្រសើរពីអ្នកស្វាមីបងណាចាប់ដៃចាប់គូគ្នាមកចាចិត្តគំនិតដូចគ្នាមិនអញ្ចឹងហ៎ចាណាងាយចង់ធ្វើអីយើងស្រុះគ្នាប្តីប្រពន្ធចាបងមានប្រសាសន៍មកបើថាប្តីចង់ថាធ្វើត្រង់ថែមទៀតខ្ញុំទិញស្បៃដេប្រាវហើយខ្ញុំស៊ីឈួរលេស្បៃផងបងប្អូនណាចង់ទិញកណ្ដូបពងកណ្ដូបខ្ញុំទៅចាចង់ធ្វើត្រង់ហ៎ប្រហែលម៉ែត្រទិញស្បៃមកខ្ញុំដេស្រាច់ទៀតខ្លាចថាបងអើយទិញពងបងឯងទៅមិនដឹងថាអ្នកណាចេះដេស្បៃបាក់ភ័យទេខ្ញុំចេះស្រាច់ចាអូចង់បានប្រហែលម៉ាត់ប្រាប់ខ្ញុំមកចាអញ្ចឹងល្អមែនតើណាបងណានេះស្បៃលោកពេញណាពេញនេះខ្ញុំសិតលោកដេឲ្យគេនោះអូល្អខ្ញុំទៅថារើសពងកណ្ដូបថ្ងៃនេះត្រូវអង្គុយដេស្បៃវល់ងាយអញ្ចឹងហើយពងកណ្ដូបហ្នឹងពេលដែលយើងរើសក្នុងមួយថ្ងៃយើងយកមកថ្លឹងទៅបានប្រហែលគីឡូដែរបងណាដឹងវាទឹមតើអានេះទឹមពងដំបងចេះបាន1គីឡូជាងប៉ុណ្ណោះឯងហើយយើងមើលមិនដឹងថាកដូបយើងចិត្តពងដើម្បីយើងរៀបលក្ខណៈឲ្យវាពង
ណែខ្ញុំគាត់សំគាល់មើលដែរខ្ញុំចិញ្ចឹមដំបងវាត្រឹមមួយខែវាចាប់គូគ្នាអូប្រហែលជា35ថ្ងៃឯងមើលតែចាប់គូរៀងច្រើន20 30គូទៅខ្ញុំចាប់ដើមរៀបដីខ្សាច់ដាក់ឲ្យទៅអូចាចាប់ដើមរៀបដីខ្សាច់ទៅគឺដល់ឃើញប្រហោងប្រហោងវាចោះពងនឹងដីខ្សាច់ខ្ញុំថាវាចាប់ដើមពងអូខ្ញុំនាមថាការងារច្រើនមែនតែខ្ញុំឆ្លាតមើលខ្ញុំតាមដានចាំអត់មានធ្វើរួចទុកចោលទេខ្ញុំតាមដានប្រហែលថ្ងៃចាប់គូប្រហែលថ្ងៃពងប្រហែលថ្ងៃភ្ញើសអីមិនចាតាមដានវារហូតខ្ញុំក៏លេចមកជីកាត់មុខផ្ទះបងណាចាខូចមានតាំងពីដំណាំមានទៀបគ្រប់សពបែបយ៉ាងជាដំណាំរបស់បងឯងបកបកែបងឯងបកែណាចាទុកដីអត់ឲ្យទលេទេហើយមាននឹងនិយាយពីទៀបផ្លែចង់បាក់មែកហើយបងឯងធ្វើវិធីសាស្ត្រយ៉ាងណាដើមមានបានហូបមានប្រៃខ្ញុំទិញគេដែលគេដឹកលក់ណាគាត់ដាំមានក្រូចហូបស្លឹកក្រូចពោសាត់ក្រូចអីលហុងផ្លែទាំងអស់មានហូបទាំងអស់នេះខាងនេះក៏មានដើមរណងដើមម្ទេសគល់ល្ក្រៃអីហើយខាងក្រោយនោះក៏ចិត្តដីខ្ញុំដែរខ្ញុំចាក់ទៅក៏នេះគេដាំស្មៅផ្អែមហ្នឹងបានឡើងចេះតិចស្មៅផ្អែមហ្នឹងយកមកធ្វើអីឲ្យកណ្ដូបណែអូដាំស្មៅអើយលោកឆ្លាតមែនតើប្រឹងមិញក៏ហូបកាហ្វេហូបអីរួចទៅសក់អុយសក់សក់សក់វាបានមកលីមកក៏ដាក់ឲ្យវាទាំងអូយយើងចិញ្ចឹមបែបឲ្យយើងឲ្យស្មៅនិងបែបឲ្យកន្ទក់មួយណាវាឆាប់ធំជាងបើនិយាយទៅញោមអត់ដែរប្រើកន្ទក់ផងនេះប្រើតែញាចំទៅធម្មជាតិស្មៅបដ ாய் អញ្ចឹងហ៎ស្មៅស្លឹកចេកបដ ாய் អូអត់ចេះអាចចំណៃមន់ហ្នឹងយូរម្ដងទេចំណៃមន់ហ្នឹងយើងដាក់ទៅថ្ងៃណាទៅថាយើងរវល់ឬក៏យើងទៅណាទៅខ្លាចស្មៅវាអត់តាន់អត់គ្រប់ក្រាន់យើងបានអាហារមន់ជំនួយថែអូចាទេហើយមានអីប្រវាក់ទេដូចខ្ញុំតែងតែនិយាយថាស្រួលណាស់មានអីប្រវាក់ទេស្រួលណាស់ចាលៀងគោយ៉ាងណាក៏អត់ខ្វល់ពេកខ្លែកងាប់ដែរឲ្យតែមានស្លឹកចេងមានស្មៅមានអីដាក់ឲ្យទៅវាស៊ាំនឹង40ថ្ងៃដឹងតលុយ40ថ្ងៃដឹងតលុយមែនណាខ្ញុំខ្វះខខ្ញុំប្រឹកប្រាប់បងប្អូនអ្នកស្រុកនៅភូមិចាំគ្រប់គ្នាចាឲ្យចាំគ្រប់គ្នាចូលរួមចំណាយក្នុងការធ្វើបុណ្យមួយបងដែលសារអីហ៎យើងចែកចំណេះដឹងឲ្យគេណាទោះបីជាយើងលក់មែនប៉ុន្តែយើងលក់ក្នុងន័យចង់ឲ្យគេចេះដឹងចង់ឲ្យគេមានចង់គេបានមែនទេចាហើយណាមួយពងខ្ញុំទិញចិញ្ចឹមមុនគេពងសម័យខ្ញុំទិញថ្លៃចាដល់ពេលខ្ញុំបានមកខ្ញុំលក់ថោកខុសគេមួយខាំ 20,000 ឲ្យបងប្អូនអូយត្រូវហើយបើសិនជាបងប្អូននៅថាអញមានលុយទិញពងទេពងថ្លៃអញតែមានលុយទិញឈើទិញស្បែកខ្ញុំឲ្យជួយអូយចាំថ្ងៃណាមួយឲ្យចោះខ្ញុំចាឲ្យតែបានចិញ្ចឹមខ្ញុំឲ្យចិញ្ចឹមគ្រប់គ្នាតែមានដីទេណយតែនឹងរស់ស្មៅឲ្យវាប៉ុណ្ណោះឯងបើថាមានដីព្រោះស្មៅទៀតអូអត់បាក់ខ្វល់ទេធូធាណាបងចាហើយស្មៅនឹងស្មៅវាញ៉ាំនឹងដូចវាស្មៅគោដែរឬក៏ស្មៅម៉េចចាស្មៅគោស្មៅអីហ្នឹងឯងអញ្ចឹងចាអូបងឲ្យមិនទៅថតខាងក្រោយនឹងស្មៅល្អត្រង់ជ្រូកឯហ្នឹងចាតែពីរនាក់ទេចាំមើលតិចទៀតខ្ញុំទៅមួយផ្លែតមើលចាមើលតើបងចាចាំដឹងណាបងណាហើយទុកឲ្យបងឯងនៅរើសពងនឹងចុះខ្ញុំទៅមួយផ្លែតណាបងណាចាដើម្បីបង្ហាញឲ្យបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំចាឲ្យគាត់បានឃើញពីរបៀបនៃការចិញ្ចឹមសัตว์កណ្ដូបចាហើយអរគុណចំពោះទឹកចិត្តបងមែនតែនចាដែលបងចេះចែករំលែកនៅចំណេះដឹងដែលខ្លួនមានចាសុខចិត្តចំណាយដើមខ្លួនឯងរួចហើយយើងក៏កើតមកយើងក៏ចែកឲ្យគេអ្នកស្រុកអ្នកភូមិនឹងចេះរកដែរចេះរកទៅបងប្អូនម៉ែឪមានលុយក៏ឲ្យជួយរកទៅទៅចិញ្ចឹមចាជួយត្រូវហើយយើងចិញ្ចឹមមុនគេយើងបានពូជមុនគេទៅក៏ចែកចាយទៅចាហើយអ្វីដែលសំខាន់បងអើយនេះឃើញថាពងវាណាមានលក្ខណៈនេះហើយធំធំមែនតើបងនេះមកកចំវាណាចាហើយពងហ្នឹងបើសិនជាយើងយកតែលាងទឹកលាងអីទៅវាខូចទេបងតែខ្ញុំអត់ដែរវិធីសាស្ត្រខ្ញុំភឿខ្ញុំអត់ដែរលាងទឹកផងបងអញ្ចឹងហ៎ចាដល់ទៅពេលរៀងខ្ញុំទុកឲ្យរៀងស្ងួតញើទៅខ្ញុំរែងចារែងយកដីខ្សាច់ចេញទៅបានវាអស់ដីខ្សាច់បានខ្ញុំថ្លឹងភឿឲ្យគេអូបើយើងថ្លឹងដីខ្សាច់ចេះទៅវាធ្ងន់ខាតគ្នាហើយក៏មានតែថោកឯណាត្រូវលួមិនមែនចេះចង់ទៅបានលុយទេស្នោះអូអញ្ចឹងហើយយើងរែងយើងអីអញ្ចឹងវាអត់ក្លុកអីងាប់អីអីទេណាអត់អីទេទោះជាបែកបែករីកអញ្ចឹងហើយក៏នៅតែញាស់ល្អដែរអូមើលខ្ញុំសុំមើលអារីកហ្នឹងចានេះដូចក្រមកនេះល្អណាស់អូបងប្អូននេះល្អណាស់នេះអាហ្នឹងល្អហ្មងហ៎ចាល្អណាស់នេះចិត្តញាស់ហើយចិត្តញាស់ហើយហ្នឹងចាធំធំរីកញាស់ទៅកៅហងណាចាល្អណាស់
ôi bông bồ nè nhung tâm khơi lực tì mùi ấy chà này cứ chì phong cần đô bông bồ nè dường dường mơ tới sự điên phong từ cây nâng ngay phụ mai bông bồ nhung chạy rùm lệ bông bồ bàn khơi là dường cả lây tàu mơ ruông này quạt chỉnh châm vinh chà ta ta quạt chè priêng nâng chỉnh châm chà lập bò lập bò để quạt không một cò một cá ăn phò lắm bàn tràn và bàn ná nè bông bồ nè lại từ từ xin làm mùi nhung hay à vậy để nhóm chập rõ mùi tiền nóng khơi tha đây để miên mình tụm nề chà đặt nam tì tì là hốt nó đặt miên ao tháng giờ đầy máu tục ao tụm nề cháo cứ ọt đi rồi tớ đây đâm miên rồi chà tớ ọt sọc tới chà đâm nề đâm nô tớ tụm nề anh đang lập bự đầy tê chà ad lùi hồ châu là sửa sửa hay mà nó kiên kiên đi mà nề tê tụm nề có cắt bàn chân này cái đó lại đốt tàu mình tập mặc đồ tháo khuyên mặc đồ ấy đốt còn mình chạm ấy mềm nè chà vì muốn chà ta đòn châm cái đốt ở chà cho tề tục ấy riêng về nó có chân đây một cái cắt rẻ có vô lạ tới lượt là cắt tiệt tàu mình ăn phải giàu đời môn tề vì muốn như chà cho là sáng ấy ở tề cả đại tràn đầy bán đại đại về tàu như chừng này miền tây này mình chắc đây sạch để bong từ đập nhòa viên nó đồ là hột chả đồ ăn miền đại này thì miền đây tha à là bong nó dương chào chào là hay dương chắc dương thử chừng này không cả tinh tinh sạch tinh sạch giờ sạch lo hay sạch nhưng vô là việc sạch và bụi mọt sạch chả mọt hiền chả hay sạch nhưng cứ dương ăn vô à là việc sạch ngủ để vô sạch nhưng vô mọt pro tắc tiền đi cầm chả ơi pro tắc ấy riêng sơn nam về cầm ơi ngủ sau việc này tới dừng rìa đại lăng tới nhờ nàng ngày khơi bon chèn chân ó bon ơi bọc cò ai nhom châm nhom mà chèn lẹ lộc bay chứ lẹ cầm nuôi vậy thì nhom phơi mày cao cứ nhom phàm phình chân chà bon ai nè na tinh phong nhom nè phum cứ nhom tơ mơi kê ra ngày chà chân tiền chà hai men đôi thà nhom rìa ngày nay nhom ai bon phồn vô tới cứ ọt thì nhom ai tụt cùng nhom sần chà tớ tới nhược khơi man buôn đó mà phải gặp nưng rong ban nhom ao vô tàu ô là ổn chà đó là pê ao vô tàu hay nhom tới mưa ới rồi ngày chà phải bong bồn mưa thẻ ở đội nhom chà nhom mưa chớp rồi ngày hay na muối nhom tình ni bơ mình nhược khơi nhom sọ chà rồi hay nhom prực khơi nhom tới mưa lưng nhom tới mưa lu tra tới nhược ơ chà hay bơ nẹ chngai mà tính nhom tê tam sù là hột à lưng nhị rương tê tê nhom xông lấy tụt sạp bong tịch máu đảm bay ao cả tệ thể chun này quạt miên chấm nạp ở ram được khai xem xe nhà bóng nắng mềm đặt thấm khai bóng ấy chân đầm bay cày lô miên kê chân chân chấm đá cày lô cột chân mà trái pui bị bong ấy chân đầm bay tẹt tôn tam lấy bong lấy tu sạp bong lấy mà đây bóng lấy nhóm son cao pi mà phay phẩm buôn bay bay hà pi chà thơ mất lấy ở châu nát cũng ở cái tê máu tẹt tôn đánh bàn thì lấy nó đánh bàn thì chà lấy nhom bàn lấy đò bị xe rồi bỏ bong hái hay nhom có đôi chị châu mà chui ở bong nâng bàn và xa ở đây nè bong chà cana cái đằng cái kho màu ấy tới bong lược hơi dây chỉ mùi kê rẻ tẹt bờ lụt đặt ấy ná chà cùng khăn cùng ấy kê ná nhom chạy đi tê miền tận này nữa mà kê chăm tao pro việc tiếp xa lo hay na mùi ắt miên ắt ai tê, ắt tao pui từ bông, phần nào ngay lấy nhom dây tăng bị đam, ắt tao pui từ bông lấy dương dương từ thưa pui rồi. Trời ơi, và dương tháo nhom ắt nhom ăn miên thay bị cà cột gần, tính tao bay khăm từ, cho từ thưa pui từ ban từ rừng mà lo mà lo pi cái lo dương chậm đó. Cho nhom trăng xu môi tiết và sân chỉ kê tính từ đặt từ ngày từ ấy vẫn ắt ai ngó về pui nương ngay, ắt bông viên nương ngay, ông má cái tính từ khát xem trắng á hai tập xe xe tới nhom mặt bàn này tới ngày bóng tới tập trâm xiêm riệp xong ấy khi mà vô luôn kì nhom này bàn đã tam lan đâu vậy hay đó là pe bóng vô tới u ti ho tha pe đền tập đo trâm xiêm riệp rồi còn tập đo cái lại cái bung chạm cái bung chăng cái bung ấy chăng đôi tha phủ ấy tí nó cứ sạt tập thơ sai chấm cá cái lại nam miên sai chấm cá cái lại nóng cứ thả ai cái ai thừa nặng bàn phủ nhom chỉ mau tam phơi phía trên cái đại chừng rập đó chà cái thừa à ít cái so so đã chừng rập nó bóng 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 so so đã chừng rập thon mà chiên nó là ngày phía trên cái thừa nặng chẳng thành lô cái chập ở rắm cái chằng chầm chầm anh chẳng tới cái lô chẳng su bị bong thang nhưng nhà ở tự nâng anh chẳng ta bị ngọt này ở cửa mày không ai ta lăng nhưng cả lập tình nặng tình này nhưng riêng đã lăng hay nhưng bật sụt bật ấy kề mà sạt
ចាមានអ្នកលងវែងមកកំងដែរតាអញ្ចឹងចាអ្នកលងវែងគេថាគេចការជេរចការច្រើនថាអូយកទៅឲ្យកំងមានតិចទេម្ដង4 5គីឡូ2 3គីឡូទៀតល្អណាស់បងចុះដូចបងអញ្ចឹងមកទៅឃើញទៅគេចូលសួរទៅមកឃើញគេចូលសួរមកឃើញគេចូលសួរបងឯងប្រកែតាក់ទាញណាតាក់ទាញយ៉ាងម៉េចបងទី1បងឯងចេះទៅធ្វើហាលចំពីមុខផ្ទះឲ្យគេជិះមកឃើញសឹងសឹងថាមួយថ្ងៃមួយថ្ងៃភៀវខ្ញុំប្រាប់ផ្ទះខ្ញុំចាខ្ញុំមកក៏ចូលពោះហើយក៏មកចូលមានផ្លែត្រូវឯងតាមបងកាហ្វេដែលឲ្យខ្ញុំសុំអនុញ្ញាតឲ្យបងចិត្តល្អអូចិត្តល្អរុរីរាក់ទាក់ទៅប្រទេសឯងធម្មតាទៅហ្នឹងហើយមុនយើងចូលចាក់គេយើងសុំគេតាមចាអនុញ្ញាតមិនឈានចូលបាទហើយសិនជាមិនអនុញ្ញាតមិនចូលទេត្រូវអូដូចនេះខ្លាញ់នោះពេលខ្ញុំអត់សើអាននៅមុខទេខ្ញុំច្រើនជ្រូកខ្ញុំឯក្រោយចាឥឡូវបងប្អូននេះយើងក៏លេខមកពីការដាក់រោងនេះគេហៅថារោងហ្នឹងបងណាមើលធំណាបងទំហំប៉ុណ្ណឹងប្រហែលម៉ែត្រដែរបងឯងធ្វើនេះនេះខ្ញុំដេរតឹង2បដោយ4បងតឹង2បដោយ4ចាដល់លោកបងអស់តោះមានពងដាក់ទ្រុងទៀតចាចង់និយាយថាពេលដែលភ្លៀងមកអីវាមិនត្រូវសំណាមទឹកភ្លៀងអូមិនអីទេអត់អីទេណាត្រូវភ្លៀងត្រូវខ្យល់ត្រូវក្តៅយ៉ាងណាក៏អត់មានបញ្ហាអីដែរអូអានេះបងប្រក់ជាដបូលណាចាចាអីទេដបូលធ្វើឲ្យវាហើយការប៉ិតទៅខាងលើហ្នឹងបងសំណាញ់ដែរអត់ទេបងខាងលើក៏យើងបងកស៊ូដាក់កស៊ូបាំងពីលើមកស្ទើបដែរអូអញ្ចឹងយើងដាក់អានេះពីលើមកចឹងទៀតទៅអានេះដូចមុងអញ្ចឹងមកចាណានេះរបៀបយើងដេរដូចមុងអញ្ចឹងចាដេរដូចមុងហ្មងណាចាចាយើងដាក់អញ្ចឹងទៅហើយនោះបងនេះមានមន់គាត់ចំបងប្អូននេះចំមន់គាត់អូយបានប្រមាណក្បាលដែរបងអូមើលខ្ញុំអានេះខ្ញុំទឹមតូចខ្ញុំនេះអាធំធំមួយលេងអាចឹងទៀតក៏ក្រុងអូយហើយនោះនោះបងប្អូននោះក៏លេងទៅមើលមានចំទាទៀតអូយលោកហើយដំណាំវិញមានដើមព្រីងដើមអីទៀតអូមកទាបងទាហ្នឹងបងដាក់ទៅនៅក្នុងហ្នឹងបងយកទៅប្រឡែងណាអត់ទេអត់ទេទាពងឲ្យនៅតែក្នុងហ្នឹងឯងអញ្ចឹងចាទៅលីចំណីដាក់ឲ្យវាទៅហើយទាពងក្នុងមួយថ្ងៃវាត្រូវពងរងថ្ងៃឯងចាបងថ្ងៃចាចាហើយបងយកពងទាហ្នឹងយកទៅលក់នៅទីផ្សារឬក៏គេមកដល់ផ្ទះយើងអ្នកស្រុកអ្នកភូមិមកទិញក្នុងផ្ទះនេះហីចាចាហើយយើងប្រមូលពងនឹងបានយើងយកមកទុកវាចាយកមកទុកទៅរួចយើងមករកទិញតែអត់អីទេគេមកទិញរាល់ថ្ងៃមួយថ្ងៃ20 30គ្រាប់គេមកទិញមាន4 10គ្រាប់4 10គ្រាប់រាល់ថ្ងៃមិនដែលមានសល់ហ្នឹងអូយសំណាងណាស់បងអើយនេះនៅក្នុងផ្ទះក៏បានលុយដែរនេះចង់និយាយអញ្ចឹងណានេះស្មៅដែលដាំនោះនេះស្មៅបងដែលដាំហ៎ចាចាបងប្អូនឥឡូវយើងក៏លេខទៅមើលនេះនេះខាងជ្រូកមកហើយមើលកសិដ្ឋានចិញ្ចឹមជ្រូកគាត់ហ៎ខាងនោះទាកប៉ាខាងនោះអូយមកជូកធំមែនតើអូធំម៉ែបងធំខ្លាំងណាស់នេះអូយលោកអើយធំមែនតើអូយអីម៉ាអូច្រើនក្បាលហើយបងហេតុអីក៏បងធ្វើត្រង់ដាច់ពីគ្នាអញ្ចឹងមូលហេតុអីអានេះពេលអានេះសន្តមេផើមហ្មងអូសន្តមេផើមចាដល់ពេលនេះទៅខ្ញុំដាក់វាមួយមួយមកប្លោះចេះទៅដល់ពេលវាកើតបានខ្ញុំបញ្ចេញមកក្រៅអញ្ចឹងហ៎ក៏មកវាចំណាយដីវាច្រើនពេកអូហើយយើងធ្វើមកប្លោះទៅយើងចំណេញដីចំណេញកន្លែងអញ្ចឹងអញ្ចឹងចាដល់ពេលកើតយើងបញ្ចេញមកក្រៅអាហារខ្ញុំលេងកតួលេងកតួលេងក៏ចាក់ទៅឲ្យបងចិញ្ចឹមជ្រូកមានមួយទឹកមួយអីឲ្យវាទេបងលៀងមួយថ្ងៃពីរបីដងអូលៀងសម្អាតរាល់ថ្ងៃគាត់តែជ្រូកមួយនឹងបងដឹងឯងប៉ុន្មានគីឡូ100ជាង100ជាងគីឡូវ៉ាវធំមែនតែនបងអើយបងនេះជាផ្នែកគណិតមួយដែលបងបកកាយមែនតែនចាហើយណាកូនដែលវាកើតមានខ្លះហើយនៅបងត្រូវអស់ហើយនៅខាងក្នុងចាចូលទៅបងចង់ឃើញអាកូនជោគនឹងទីមើលអូយគួរឲ្យស្រឡាញ់ណាលោកចានេះអាធំធំនឹងបើវាមេផើមមេផើមឲ្យពេលយើងចង់បកកាត់វាយើងបកកាត់ជាមួយអាឈ្មោលនឹងណាបងមានគេយកមកហៅគេមកបកកាត់តើខ្ញុំបានបកកាត់ខ្លួនឯងទេហៅគេមកអញ្ចឹងមានន័យថាជ្រូកនិងគោយើងដាក់បាដូចគ្នាចាចាដាក់អូវាកើតម្ដងប្រហែលរយៈពេល3ខែ20ថ្ងៃជាងអីវាកើតតែជួនកាលបាន10ក្បាលជាង2 3 10ក្បាលទៅជួនកាល7 8ក្បាលទៅតាមជ្រូកចាំខ្ញុំចង់សួរបងបន្តិចនៅពេលដែលបងចិញ្ចឹមវាណាបងមានជួបហានិភ័យចាវាកើតមកវាបាត់បង់ទៅវិញឬក៏យ៉ាងណាដែរទេបងមានតើបងជួនកាលវាកើតដល់គ្រប់ថ្ងៃចាអត់គ្រប់ថ្ងៃទៅវាថាចំនួនវា20ថ្ងៃជាងកើតវាបានតែ5 10ថ្ងៃឯងកើតទៅវាខូចខាតវាអត់រស់ទេអូអញ្ចឹងហ៎ចាអូយបងអើយខ្ញុំឃើញកន្លែងបងចំដូចស្អាតណាបងដើរវិញនេះចេះវិញ
ការនេះឃើញស្អាតមែនទែនហើយឥឡូវបងនាំខ្ញុំទៅកន្លែងចាផ្សេងទៀតហើយសិតដាក់ដង្ហាល់ហ្នឹងទៀតសិតដង្ហាល់ទៅមកហេតុអីមិនដាក់ដង្ហាល់មកឲ្យវាស្អោវាក្តៅអូយចេះហ្នឹងណាមកកតួគាត់អានេះស្អីគេបងកតួអីអីអីកតួអាកតួកតួអាចាអានេះកតួនេះនេះនេះអាកូនអានេះអាកូនទូចទូចមើលបងគិតមើលគ្រាន់តែមេបោះបងដាត់គ្រាន់តែកូនបោះបងកើណាប្រមាណទៅដីប្រព័ន្ធនេះទីទៀតដាក់ជើងកូនផងទេនោះនៅឈ្នេះបរិទ្ធខាងនោះទៀតចាទៅវានៅស្រុតក៏ប្រហែលទៅធ្វើអូយអានេះរៀងត្រឹះត្រឹះនេះបានប្រហែលថ្ងៃប្រហែលខែបងក៏ទៅមួយខែហើយមេវាដាក់ឈ្មោះទៀតហើយអូយទៅមួយខែសង់ណែដាក់ឈ្មោះទៀតហើយលោកអូយអូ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 ឲ្យអូអូមេវាដាក់ឈ្មោះបានមួយខែហើយចាបងប្អូនអើយថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនពីជីវិតកសិកម្មចាក្រុមគ្រួសាររបស់បងស្រីហើយលើអាចជូកវានឹងក៏យកទៅចំណាញ់ទៀតដាក់ជីធ្វើស្រូវក៏បានដែរបងចាប៉ុន្តែខ្ញុំណែបាននេះទេខ្ញុំឈោអាំងទៅទឹកយើងសបោយើងមានទឹកស្រះទាំងអីក៏ឈោបាញ់លៀងបាញ់លៀងប្រហូចោលទៅទៅចូលស្រះហ្នឹងហើយអ្នកណាយកទឹកស្រះបងឯងយកទៅដាក់ជីធ្វើស្រែចំណាញ់មកមកនេះទៀតណោះហើយវាអាចអាចចេញទៅតាមផ្លូវនឹងបានអីទេណោះអត់ទេអត់បាននេះទេខាងនោះស្មៅវាដប់វាអីក៏ស្ដុកដល់ទៅខាងនេះហើយមើលនេះគ្រាន់តែប៉ុណ្្នឹងឡើងមកកភ្លុះមកកភ្លាចាហើយដុសលៀងមួយថ្ងៃប្រហែលដងបងខ្ញុំមួយថ្ងៃព្រឹកម្ដងថ្ងៃម្ដងល្ងាចម្ដង3ដងគាត់នៅលៀងវាឲ្យតិចអីអីនេះទៀតក៏4 5ដងដែរមើលវាអានៀលទៅងណោកហ្មងបាញ់មកលវលចាគេសុបាយគេហ្នឹងណាយើងមើលទៅឲ្យមានទាំងហើមានអីដាក់ឲ្យទៀតបងប្អូនអើយគេថាសត្វជ្រូកជាសត្វមួយដែលសំណាងជាងគេនៅលើពិភពលោកតែមកនៅជាមួយខ្ញុំសំណាងហើយហូបឆ្ងាញ់ចាអូយគេដាក់ទទួកហ្នឹងហើយបងពេលខ្ញុំចង់សួរអារម្មណ៍បងពេលដែលបងចិញ្ចឹមវាណាបងណាចាហើយបងឯងស្រឡាញ់វារបៀបម៉េចដែរទៅបងអូខ្ញុំនិយាយចំខ្ញុំចូលចិត្តផ្នែកអញ្ចឹងក៏ដោយដល់ទៅខ្ញុំចូលចិត្តគឺខ្ញុំមើលខ្ញុំថែអត់មិនចេះដូចគេចាបងចំដាក់ចោលអីគឺអត់ទេចាមើលថែអត់ការងារដល់ពីមុខមកក្រោយដល់ពីក្រោយទៅមុខថាភឿមករទៅត្រង់ជ្រូកមកឃើញបងដឹងមកទេកាលណាយើងថែវាបានល្អសត្វដែលយើងចិញ្ចឹមហ្នឹងក៏វាបានល្អដូចគ្នាណាហើយវាឆាប់ធំវាឆាប់លូតលាស់ហើយវាធ្វើឲ្យយើងហ្នឹងក៏បានផលដោយសារវាក៏ល្អដែរមិនចឹងទេណាថ្ងៃហើយគេចុះមកទិញឈ្មួញតែគេចុះមកទិញបងដូចជាសត្វកណ្ដោបងចិញ្ចឹមជ្រូកបងចិញ្ចឹមមាន់ទាបងចិញ្ចឹមធៀកច្រើនឈ្មួញខាងណាគេចុះមកទិញខាងផ្សារយើងពិនិត្យព្រះណែមួយប្រចាំយើងឲ្យទៅថាយើងលក់ទៅក៏ទេទៅក៏គេមកអញ្ចឹងថ្លៃគ្នាឯធ្លាក៏មកចាប់ទៅហើយក្នុងមួយថ្ងៃបងបញ្ចេញជ្រូកបានប្រមាណក្បាលដែរអត់មានបានបញ្ចេញរាល់ថ្ងៃទេបងព្រោះយើងដូចខ្ញុំមានច្រើនអញ្ចឹងទៅខ្ញុំដាក់វាចាខ្លះខែខ្ញុំបញ្ចេញម្ដងខ្លះខែខ្ញុំបញ្ចេញម្ដងខ្ញុំបញ្ចេញតែត្រង់នេះទៀតតែគេចាប់ទៅអស់4ណាចុះមានដូចគេថាមានឆ្នាំដូចឆេងម៉េងឆេងអីអញ្ចឹងគេមិនត្រូវការដើរទិញកូនជ្រូកកូនយកទៅខ្វៃអាហ្នឹងបងមានណែបានលក់ទៅឲ្យបានអញ្ចឹងទេចាបានព្រោះខ្ញុំដឹងថាឆេងម៉េងខែណាចាកំណត់គេត្រូវការជ្រូកប្រហែលគីឡូចាឲ្យខ្ញុំដាក់តម្រូវអញ្ចឹងហ៎ចាអញ្ចឹងមានន័យថាពេលដែលយើងលក់ចេញយើងគិតជាគីឡូមិនមែនគិតជាក្បាលទេអត់ទេលក់គិតជាគីឡូអូដល់តែពេលគេយកទៅធ្វើទៅអីគេគិតជាក្បាលមកវិញណាបងហ្នឹងព្រោះអ្នកយកទៅធ្វើឆេងម៉េងច្រើនតែយកគីឡូ3ជាង40ទៅហើយយើងដាក់តម្រូវកុំឲ្យជ្រុលចាកុំឲ្យស្ទើអូហើយខ្ញុំអានេះអត់តែដាក់ទេវាអត់តែចង់សួរបងបន្តិចវិធីធ្វើយ៉ាងម៉េចបានបងអាចតម្រូវឲ្យគីឡូជ្រូកបោះបងហ្នឹងដឹងថាប្រព័ន្ធនេះត្រូវទំហំប៉ុណ្ណេះត្រូវយើងកំណត់គីឡូវាឲ្យបានគីឡូប៉ុណ្ណេះដែលបងឯងចង់បានណាពួកខ្ញុំនិយាយចំទៅធ្លាប់ចំហ្នឹងយើងដឹងហែបងចឹងហ៎ចាចំនួនណៃវាហែចាចំណៃយើងធម្មតារាល់ថ្ងៃធម្មតាតែចំនួនថា4ខែជ្រូកយើងបានលក់ចូលទៅគីឡូជាងទៅ100គីឡូជាងចាលុះហើយឆេងម៉េងចិត្តដល់យើងដាក់មុនមួយខែជាងឬក៏2ខែតម្រូវ3វាជ្រូកយើងវាបាន30គីឡូជាងហើយចាលុះហើយខ្ញុំដាក់តម្រូវត្រូវបណ្ដោះអូហូយពិសេសមែនទែនចាចំណីលេខធម្មតាតែយើងពេលវេលាចាពេលវេលាតម្រូវថា2ខែជ្រូកយើងបានប្រមាណគីឡូតែយើងដាក់តម្រូវទៅត្រូវល្អមែនទែនបងខ្ញុំទៅសារដោយស្មោះទៅសារត្រង់ថាបងចេះឆ្នៃពីអ្នកស្វាមីចារួមកំណត់គ្នាបកបកានផលអានេះគេហៅថាកសិកម្មចិញ្ចឹមសត្វណាបងណាចាហើយអត់មានទៅរៀនណាយកបច្ចេកទេសទីអីទេណោះកំណត់ខ្លួនឯងគណខ្លួនឯងធ្វើខ្លួនឯងទៅចង់សួរពីឪពុកម្ដាយរបស់បងពីមុនមកគាត់មានកំណត់ធ្វ
ើដូចបងអញ្ចឹងឬក៏បងចេះដែលខ្លួនឯងមិនតពីគាត់មកពូម្ដាយខ្ញុំក៏អ្នកនៅផ្សារខាងផ្សារអង្គរបរិយចាតែខ្ញុំបានប្តីអ្នកស្រុកនេះចាដល់ទៅគាត់មិនមែនជាអ្នកអញ្ចឹងអញ្ចេះផងគឺខ្ញុំប្តីប្រពន្ធខ្ញុំនិយាយទៅគំនិតដូចគ្នាខ្ញុំមើលគេខ្ញុំមើលឯងទៅឃើញទៅក៏ចេះតែបែកគំនិតចេះតែចង់ធ្វើរោទៅចាអត់មានតកូលឯណាអ្នកអញ្ចឹងចេះចេះទេហើយចុះកូនកូនមានអារម្មណ៍ចង់អញ្ចឹងដូចបងដែរកូនអត់ទេគេទៅរៀនបាត់បាត់វល់វល់ងាយគេធ្វើការគេខាងរីឆការរីគេអស់ហើយអូអញ្ចឹងល្អណាបងពីអ្នកតាយាយណាមានន័យថាអ្វីដែលយើងធ្វើយើងសប្បាយចិត្តអាយុយើងក៏កើនសុខភាពយើងក៏ល្អមិនអញ្ចឹងបងណាណាថ្ងៃទោះបីជាយើងហត់នឿយប៉ុន្តែបងអើយបើកភ្នែកមកគេមិនដល់ទេបានប្រាក់បើកភ្នែកមកមិនដល់ផ្ទះបានប្រាក់ហើយយើងគ្រាន់តែធ្វើការចេញចប់ទៅបានមើលផ្ទះទៀតណាចំណេញទាំងពេលវេលាបានទាំងប្រាក់រកណាបានបងមិនអញ្ចឹងចាសូមឲ្យបងប្អូនទាំងអស់គ្នាចាតស៊ូទៅចាបើយើងតស៊ូអ្វីយើងក៏បានសម្រេចដូចគ្នាដោយខ្ញុំនិយាយអញ្ចឹងថាខ្ញុំនិយាយកាត់បងតិចជ្រូកក៏ដូចគ្នាជ្រូកដល់ពេលអ្នកខ្លះគេថោគេឈុំចំបងគេថោគេឈុំចំគេគិតល្អិតល្អន់គេថាមិនចំណេញអញ្ចេះអញ្ចោះតែដល់ពេលខ្ញុំអត់ឈប់ទេខ្ញុំថាអ្នកណាឈប់ឈប់ចោះខ្ញុំអត់ចោលទេមុខរបស់ជ្រូកព្រោះខ្ញុំចូលចិត្តចាហើយជ្រូកមិនមែនដូចត្រីយើងបានលក់រាល់ថ្ងៃឯណាត្រូវ3 4ខែទៅ5ខែយើងបានលក់ចុះថ្ងៃនេះយើងថោកស្អីឡើងឡើងថ្លៃគឺយើងមើលអត់ឃើញដែរត្រូវលោះហើយខ្ញុំអត់ចោលទេគឺឈប់គ្រប់គ្នាខ្ញុំអត់ចោលទេអញ្ចឹងខ្ញុំស៊ូខ្ញុំអត់ចោលទេរឿងមុខរបរជ្រូកប៉ុន្តែការពិតខ្ញុំគិតថាជ្រូកវាក្នុងមួយឆ្នាំវាមានសែងឆេងមេងចាហើយអាជ្រូកហ្នឹងគឺគេញ៉ាំជាអាហារជារៀងរាល់ថ្ងៃមែនទេគេឈប់យើងនៅយើងមកប្រាក់កម្ដៃច្រើនខ្ញុំមិនដែរចោលទេចាត្រូវហ្នឹងឯងមានប្រសាសន៍នឹងត្រូវកំណត់ល្អល្អខ្លះគេថាចាំជ្រូកថ្លៃអញ្ចឹងចុះមិនអញ្ចឹងថ្ងៃនេះបានស្អីលក់ណាបងហ្នឹងហើយមិនដូចត្រីយើងទៅរងថ្ងៃនេះបានស្អីលក់ឯណាចាអត់ទេ3 4ខែបានយើងបានលក់លោះហើយយើងចាំទៅទោះយើងຕົកវាយូរក៏វាមិនជូរប្អូនតែខ្វល់អីណារស់ឈ្មោលបិចេញដាក់ឈ្មោលហើយណាបិចេញដាក់ឈ្មោលខ្វល់ឥឡូវរាល់ថ្ងៃនឹងឈ្មោលថ្ងៃមានប្រមាណក្បាលនោះມັນបានគិតរឿងឈ្មោលទេបើថាជ្រូកមេយើងអញ្ចឹងមានមេមានឈ្មោលចាបើថាគីឡូវាធំវារស់ឈ្មោលយើងបិចេញមកដាក់អញ្ចេះទៅទៅយកកូនទៅទៅខ្វល់អីអញ្ចឹងរាល់ថ្ងៃនេះយើងបានទាំងឈ្មោលបានទាំងងីចាអញ្ចឹងយើងមិនបាច់ទៅហៅគេមកប្រវាស់អីទៀតទេណោះមានបាទទេអូស្រួលមែនតែនបងអើយបងហើយចាំមានអញ្ចឹងគោមានអញ្ចឹងអីទៀតទេគោញោមបានអញ្ចឹងទេវាប្រវាស់រឿងយើងទៅតាមវាតាមអីនេះមុខរបរនៅផ្ទះត្រូវឥឡូវយើងក៏លេខមកមើលស្មៅរបស់គាត់នេះបងប្អូនអើយនិយាយពីស្មៅចាហើយស្មៅនេះគឺថាគាត់ដាំខ្លួនឯងជាមួយនឹងប្តីប្រពន្ធគាត់ចានេះអាហ្នឹងគេហៅស្មៅអីគេបងអានេះគេហៅស្មៅផ្អែមហ៎បងស្មៅផ្អែមហ៎ចាហើយក៏នេះកាប់ចោលហ្នឹងដើមឈើអីគេបងឯងកាប់ចោលដើមស្មៅដើមស្នោឯហ្នឹងហ្នឹងអាហ្នឹងហ៎ចាហើយយើងកាប់វាចោលចាព្រោះអីបានយើងកាប់វាចោលអាហ្នឹងព្រោះតែមានអានេះច្រើនស្មៅយើងអត់ល្អទេអូវាអត់ប្រយោជន៍ហ៎ចាវាអានេះវាអត់មានប្រយោជន៍ទេអានេះវាដុសខ្លួនវាហ្នឹងយើងមិនដាំឯណាចាហើយបងអានេះនិយាយពីអានេះសៀស្រះខ្ញុំស្រះហ្នឹងដីថ្ងៃណាទេដីខ្ញុំទាំងអស់ហ្នឹងឯងដីថ្ងៃទាំងអស់ទាំងអស់ហ្នឹងចាខ្ញុំជីកស្រះវ៉ាវអញ្ចឹងពេលដែលយើងធ្វើត្រង់ជ្រូកនេះយើងបរហូតទឹកហ្នឹងចូលស្រះហ្នឹងហ្នឹងណាអញ្ចឹងវាស្តុកនៅហ្នឹងដល់ពេលយើងយកអាហ្នឹងទៅលាងទឹកវាមែនទេអត់ទេទឹកស្រះបងហ្នឹងហាន់ទឹកស្រះនេះចាស្រះទឹកខាងនេះវិញចាអញ្ចឹងមានន័យថាអានេះស្រះស្អាតអាខាងនេះក៏ស្អាតស្អាតហើយទឹកអូក៏មានទឹកអូក៏មានអញ្ចឹងសបោមែនតើសបោអត់មានខ្វល់រឿងទឹកទេអូយល្អណាស់បងអើយនេះគេហៅថាចំណាញ់លើចំណាញ់ហ្នឹងហ្មងណាហើយអ្វីដែលបងអាចដាំអស់នេះបាននេះទឹកជីរបស់បងឯងយកមកស្រោចបូមមកដាក់ភ្លាមមកបានព្រឹកបានអីមែនអត់ទេទេយើងដាំស្មៅចេះដល់ពេលយើងចិញ្ចឹមកដូបយើងយកអាចកដូបវាមកដាក់អូអញ្ចឹងប្រយោជន៍ទៀតចាអូយកអាយកដូបវាមកដាក់តាមគុំគុំវាទៅគឺយើងបូមទឹកស្រោចស្រោចវាបន្តិចបន្តិចទៅគឺវាលឿនមកអាយកដូបមានប្រយោជន៍ដែរឲ្យមានចោលទេចាហើយស្មៅផ្អែមងឯងនេះដុសវែងវែងមើលតែពោតឯហ្នឹងអត់មើលតាបើហ្នឹងមកឃើញទេព្រឹងមិញងើបមកលះបាទបាទនេះបងដាក់ដាំហ្នឹងដាក់ដាំប្រហែលខែបានប្រវែងហ្នឹងមិនខ្ញុំដែរខ្ញុំដាំគល់វាយវាយណែណាមកចង្អាមមកចង្អាមហ្នឹងចាំតែមួយខែជាងណែនេះស្មៅហ្នឹងយើងទៅទិញគេយកមកធ្វើពោតគឺក៏មិនបងបើអ្នកអត់ស្គាល់គ្នាឬក៏អត់មានគេស្ទិញគេសើចតែញ៉ោបងតែខ្ញុំចាស្គ
cơ là nia tới có cái ao màu màu đầm đầm tới chết tới bay mệt bay thiêng á bông nè mà là đầm tới bay tới cái dương sọ viên tinh tới lúc bị chết tới lụt sọ giờ chà nè tới là nó bị lụt to sọ là bị mất bông chui bạn này nó mà khi nhầm đầm tìm được thì tôi nhầm sọ anh chị nè sọ à sụt tượng viên chè nè sọ chè chăng chà có đừng phơi đấy bông nè chà sọ tao bàn phơi cái là tao bị say tiệt cái cơ sở giờ tao ao vc tàu miền tây tham bơi có giờ ao vc ban này ban bơi có chăng anh đây bầu cướp trong bông nặng nằm bơi thì đó mong ban chụp nhanh dương phong ao đồ phong nhôm than tao đâm đây khui vậy nó cha ô bọn ai đang một biệt nè là ngày mưa sẽ điên sập tòi tít cha sẽ điên sập bơi tít nó đào bầu à sập bầu nó sọ nó đôi khi men tên năng viết đôi năng bầu chăng chăng mà chả năng bầu vậy đào mà chẳng ăn mà chả ăn đào đào tới việc bày mưa bị chìm ngay đôi đào bầu nè đào về mà mưa chết bạn đăng tham việc chỉ smile của em hay mui tiết về để nhom chỉ tam phơi tam chi phnom chi ấy bọn nhom khôn sờ bồ nhom che ta chỉ làm tham việc năng chi ẩm bầu là tam cấp bất kỳ đâm sờ mẹ màu chấm này sạt sờ nó chăng thông lươn nè này này chăng đấy chăng cái lốp xi thông lươn nè cái lốp xi cái thông cố xi cái thông lươn nhom lư cái giấy nè bông chắc chụp với anh che xi nè đây bạn đạo ấy phỏng như chăm tâm đại cái chụp chỉ là từ nề có tập bay từ cuốn mà có bao hay xi lên ngày bao nhiêu thôi nhom phải từ cái tuột nè ha miền bão hay từ cuốn miền anh thiệt miền khu này khu miền tây cha lấy bông ôn nhom sầm nè sầm na cho mũi bông hai lấy dương từ mưa cả lại trung này quan châm cả đồ mà đòn cha hay bông phải ban bánh mai man khơi nhé sáy chất đấy bông ôi mai dương khơi quan che bọc co bọc cao chăng á na nàng ngày cái hai thà mai che ạ bị vuột mai ai phơi với ban để khuôn ái miền cầm nứt này bật đứt cha cứ thà chui ấy sẽ được cách luôn anh đi chùm đá hai bàn này té hai môi tiết cứ tha ở nơi chôm khổ xá miền lôi hồ châu à ngày điện bay đê là ngày tâm từ ngày này thì bàn lên từ lúc phố bàn đê sẽ bay đê ấy kì đê kì nè nè đây mình đăng có nè tinh sẽ bay móc có nhóm nè xì chùa đê tàu chà mơ là vô mất là lẹ châu chẳng hay là lấy nè à khang đi mình à khang nó dương vô vì máu chặt vì mấy bọn mà chặt thế mong đã trao chân tao đã trao chân rồi trà này nồng trùng ai dương đánh viên chân với tay này mà nè cái đau bữa sân giờ khai cái đau không vì lần thì lừa lò nè chân tiệt ôi nè bọn bộ nè cái lệ mưa dương cũng ở vì chân nè ui chứ lại ổn viên tên là nó ban phòng ăn ngay hay bọn hay chỉ đọng ngày chiên đọng ngày vậy nó ai nè vì xí ní xí ấy nè anh ấy là tha nhầm đá hà mượn chân bọn vì chân cũng ở vì chân vì chân anh ấy là nhầm tha nhầm đá hà mượn nó đá hà mượn nó lại chùm nuôi viên tịnh tịch chà dừng vô viên máu dừng đạo viên miên chùm nuôi chân tứ hay chui ỏi vì chặt thông chà hay bọn ôn cái lấy từ mưa ná còn chết phơi bay vô bay múng á bọn ôn nè vô mà riệp chăm thơ ở vía chà ru nơi không nâng lăng xuôi mà giang chi là bảo vía chẳng tư à lâu nhầm bà hà nhà ní chùm luôn đọc ngay á chà đọc ngay chà lâu dương tầm mưa à mùi tiết thông á nhầm khuya nó thông à nâng miên bóng á nha chà mà nâng miên bóng rồi à lâu dương tầm mưa nâng mùi tiết nó bóng đó chà đọc ngay để chốt vía này tầng ó ồ nè chốt vía chân đọc ngay ui bà ngồi mà nè mà nè mà khuôn vía bà phân nà này pinh pinh nhé nè ping ping ani pong ni ba san je ve ruoy ngai lao ve mau veng chang a ta na te ve tha ngai na nyom leuk pong dai khsaich te reuh anche ve chen 4 10 gram ngai lao mau veng hao mau trong veng a ta na te cha ko na te chang doy ko na mong ne ve ba phai khlai ve bat te na te o mien chang da ba ve pong che hai a mien ba phai khlai ta ve hao chen te ve hao a ruoy te ve chap ku khnia sat ta 2 3 o bong bon ni khoe ni ve chi viên này bạc cạp bùi chay nè coi nhé nè vì bạc cạp bùi chay chà vì chỉ chọn khỉ ở dương khơ nhé nè bông bông nè chà nhầm khơ nhé nữa uuuu nhầm bàn khơ nhầy ô vì bẹ khỉ là ngài uuuu ngọt bông à khá bay à khá buồn khá bay khá buồn uuuu chớn nó rồi lòng bông cả đâu bị khăm mày ở đây này ở đây thì ở đây là này ở đây thì đường chạy bụi xâm thị bằng bụi nhầm đường thà bụi cái thà
lương lương có nhóm tinh mọi kênh chẳng này cha. Ôi lỗi lỗi mấy lỗi lỗi cha. Bạch chăm bạch bao bạch chăm bạch ấy tê cứ thả lỗi mong đi. Ôi nhóm sợ bại chất á. Cha biết ô mấy này xong nhà chùn đó bóng bóng tầng ốc kia để áp lọ bàn khơi cả đốt. Cha bị bẻ cái đi. Hay là đại bàn khơi sắt cả đốt. Cha lâu bóng bóng một cái lệch mơ ná. Bóng sợi cột khom trình châm. Đói xin à đáy cốt, chà cứ thà bình nhập đầy bụi phun chạp đáy khía máu. Chà có về có chân năng máu mà bà cao chì cả dịch cảm mối cứ chinh châm sạch cả đồ bàn prạn nạ bóng bồn ơi bóng bồn. Cho rùm chà chinh châm, phố thang nghe nghe tê chùm lấy bóng viên nó ngọt miên ấy khéo bị đàm chết. Smile, chà ôi ta dương à xa, dù chật tục nặng mơ thai về tứ. Viên nàng thông thoát dương có lụa màn rồi dẹp về tập bổ màn khái. ຕົ້ມຕາຊາຍສັບថ្ងៃយើងប្រមូលផលបានហើយចាឲ្យលក់នឹងក្នុងតម្លៃថ្លៃទៀតបងប្អូនអាចចាមានពេលទំនេអីចាចូលកំទុកពេលទំនេរបស់បងប្អូនអត់ប្រយោជន៍ណាបងប្អូនណាមកទិញពីគាត់ទៅហើយមកស្នាប់ការណែនាំនឹងការពន្យល់របស់គាត់ទៅបងប្អូននឹងមានចំណេះចំណាញរួចបងប្អូននឹងមានជីវភាពធូរធារដូចជាគាត់ដែរឥឡូវខ្ញុំសូមអរគុណហើយចាឲ្យក៏សូមអរគុណ จ้าจ้าอรคุณตะดอบองสรีนะบองนะได้บองบานจูรวมជារៀបរាប់នៅការចិញ្ចឹមមើលថែសัตว์ដែលបងចាចិញ្ចឹមទុកលក់ទុកដូរណាចាបានប្រាក់កម្ដៃហ្នឹងចិញ្ចឹមជីវភាពគ្រួសាររស់យ៉ាងស្រួលណាបងเนาะចាសូមអរគុណណាបងហើយជួយចុងក្រោយជូនពរបងឲ្យមានសុខភាពល្អក្រុមគ្រួសារឯហ្នឹងសុខសบายទាំងអស់គ្នាជីវិតជោគជ័យ ក្តីប្រាថ្នាបងយ៉ាងណាយ៉ាងណាក៏សូមឲ្យបានសម្រេចដូចក្តីបងប្រាថ្នាណាបងណាសូមឲ្យមានបានណាបងចាចាអញ្ចឹងខ្ញុំជម្រាបលីឲ្យបងអរគុណចំពោះការផ្ដល់ក៏ដូចជារៀបរាប់នៅរឿងរ៉ាវនៃការចិញ្ចឹមសត្វឲ្យខ្ញុំបានស្ដាប់ណាបងណាចាអរគុណច្រើនអរគុណបង